បាទបើខំមកខំស្វាគមន៍មកកាន់ចរិយាចរខ្មែរជួយមកចំបាត់សៀមវ័នបាទឥឡូវនេះយើងមកសិក្សាអំពីការដាក់បានន័យថាការចាប់នៅកំហុសអក្សរភាសាអង់គ្លេសណាចាប់វាចាប់កំហុសជា spelling ជា grammar ណាបងប្អូនទាំងអស់គ្នាឃើញនៅក្នុងពាក្យទាំងអស់នេះគឺយើងអត់ឃើញថាមានពាក្យដែលខុសទេបានន័យថាបើសិនជាយើងអត់ច្បាស់បានន័យថាយើងអត់ច្បាស់នឹង word ទាំងអស់នេះ word គេថា word មួយនេះអូខេដូចជាពាក្យ idea អូខេដូចជា so យើងដឹងថាយើងទៅសេត្រូវឬខុសពេលខ្លះយើងច្រឡំដែរអញ្ចឹងយើងចង់ដឹងពីវិធីដាក់check spelling ឬក៏ check grammar អូខេឥឡូវមកបងប្អូនគ្នាចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាណាមិនខាត់ពេលយូរអញ្ចឹងបងប្អូនគ្នាបាទវាអត្ថបទហើយមកបងប្អូនគ្នាអត់ដឹងថាយើងខុសពាក្យណាខ្លះហើយអញ្ចឹងចាំមើលយើងធ្វើការ check មើលតើយើងបាននៅខុសច្រឡំទៅសេពាក្យទាំងអស់នឹងខុសប្រមាណខ្លះហើយ grammar ខុសយ៉ាងណាអូខេបងប្អូនគ្នាម៉ៅព្រួយរបស់យើងបងប្អូនគ្នាដាក់នៅលើ file មកមក cursor នៅលើ file មកហើយចុចមកស្ដាំអូខេបាទចុចមកស្ដាំបងប្អូនគ្នាយក customize to បាទ ribbon អូខេមកដល់ត្រង់នេះបងប្អូនគ្នាធ្វើការចុចយកពាក្យ broadfing បាទ broadfing មកបាទចុចមកអូខេដល់ខ្ញុំអានត្រូវអត់ទេបាទអូខេបន្តមកបងប្អូនគ្នានឹងឃើញហើយនៅខាងក្រោមនេះគឺមានគឺ when correcting spelling and grammar in word អូខេបងប្អូនគ្នាធ្វើការចុចបាទគ្រីសលើទាំងអស់ហ្នឹងមកបាទអូខេអញ្ចឹងបងប្អូនគ្នាបន្ទាប់ពីឃើញគ្រីសទាំងអស់ហ្នឹងហើយបងប្អូនគ្នាចុចអូខេទៅអូខេបាទបន្ទាប់ពីយើងចុចអូខេបងប្អូនគ្នាឃើញទេពាក្យមួយចំនួនដែលយើងសរសេរខុសឃើញទេពាក្យដូចជាពាក្យ paragraph នេះយើងសរសេរពាក្យ paragraph អីទៅអូខេអញ្ចឹងតាមពេលខ្លះអត្ថបទយើងច្រើនបានន័យថាអានេះខ្ញុំឧទាហរណ៍អញ្ចឹងអត្ថបទតិចទេអូខេតែអត្ថបទយើងច្រើនយើងពិបាកនឹងធ្វើការកែសម្រួលពេលខ្លះយើងត្រូវអត់ចេះថាអត់ចេះពាក្យcontrol link នេះចុះណាដូចយើងអត់សូវច្បាស់ពាក្យ control link នោះឬក៏ពាក្យpollution អញ្ចឹងយើងពិបាកនឹងរកអូខេអញ្ចឹងដើម្បីឲ្យយើងធ្វើការកែតម្រូវពាក្យទាំងអស់នេះលឿនបងប្អូនគ្នាចុចទៅរកពាក្យថា review អូខេចុចលើពាក្យ review ហើយបងប្អូនគ្នាចុចនេះខាងនេះវាមានពាក្យ spelling and grammar អញ្ចឹងបងប្អូនគ្នាចុចធ្វើការចុចនៅលើ spelling and grammar ហ្នឹងមកបាទចុចមកអូខេទាំងអស់នេះវានឹងធ្វើការនេះអូខេវាមានពាក្យនេះវាមាន verb word more war អូខេខ្ញុំជឿអានអញ្ចឹងយើងគិតថាពាក្យយើងយកថាយកពាក្យ verb មែនទេបាទឃើញទេនេះឃើញវាចុចឲ្យត្រឹមហ្នឹងឯងបាទយើងចុចយកថា change អញ្ចឹងកន្លែងនេះវាធ្វើការផ្លាស់ប្ដូរឲ្យយើងឃើញអត់ដូចជាពាក្យ controlling បាទ controlling នេះគេទៅសេ control អក្សរ O កន្លែងនេះណានេះយើងទៅសេអក្សរ A អញ្ចឹងមិនថាយើងខុសអញ្ចឹងយើងដាក់ពាក្យថា change អូខេបាទដូចពាក្យនេះ direction នេះយើងទៅសេពាក្យយើងទៅសេខុសបាន double E នេះE C អញ្ចឹងទៅអញ្ចឹងយើងយកតែ change មកបាទជាពាក្យ paragraph នេះគឺយើងសេខុសដែរអញ្ចឹងវាធ្វើការយើង change មកបងប្អូនតោះនេះចុច change មកដូចmany នេះយើងសេត្រូវសេអក្សរ A តែយើងសេអក្សរ E ទៅបាទខ្ញុំបញ្យល់ឲ្យយល់សម្រាប់អ្នកដែលគាត់អត់តន់យល់អីចឹងណាបាទអ្នកយល់ហើយក៏គាត់លឿនជាងខ្ញុំហ្នឹងដែរបាទអញ្ចឹងទៅធ្វើការបាទបន្ទាប់ពីយើងធ្វើការផ្លាស់ប្ដូរហើយគឺវាធ្វើការឲ្យសួរយើងឲ្យយើងថាអូខេបាទកលឹះយើងគឺមានតែប៉ុណ្្នឹងបាទម្ដងទៀតបើសិនជាបងប្អូនទាំងគ្នាធ្វើការអត់ដឹងថាយើងខុសពាក្យណាបាទថាយើងចង់ដឹងថា check ឬក៏ដាក់ check spelling ឬក៏ check grammar បងប្អូនទាំងគ្នាធ្វើការចុចអត្ថបទយ៉ាងមកយើងចូលពាក្យថានេះពាក្យថា file នេះខ្ញុំឃើញ click មកស្ដាំអូខេ customize to ribbon សុំទៅ ribbon បាទយកពាក្យ proofing អូខេហើយខាងក្រោមនេះបងប្អូនគ្នាធ្វើការ tick វាទាំងអស់ទៅបាទ tick ទាំងអស់ទៅណាអានេះក៏ tick ដែរបើចង់ tick ដែរទៅហើយបងប្អូនគ្នាធ្វើបើចង់បិទវិញយើងដោះ tick វាចេញទៅហើយចុច OK ទៅបាទអត់អីទេណាអូខេអរគុណច្រើននេះជាវីដេអូខ្លីប្រហែលជាខ្ញុំនិយាយវែងឬក៏មិនដឹងទេហើយកុំភ្លេចមកជួយចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីហើយនឹងចុច Like Share ផងបើសិនជាចង់ចែករំលែកចំណេះដឹងមួយនេះអរគុណបាយបាយជួបគ្នានៅឱកាសក្រោយវីដេអូក្រោយ